بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនទាំងអស់ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀត គឺយើងនៅត្រង់ចំណុចការនិយាយតកតងនឹងការដែលអះអាងដឹងនៅប្រការអានកំបាំងចុះថ្ងៃនេះយើងបន្តនៅចំណុចទី5នោះគឺការទស្សន៍ទីតាមរយៈការសរសេរអក្សរជាព្យញ្ជនៈជាភាសាអារ៉ាប់ឬក៏ភាសាផ្សេងអញ្ចឹងការទស្សន៍ទីបែបនេះនោះគឺការសរសេរព្យញ្ជនៈណាមួយក្នុងចំនួនមួយកំណត់ ហើយយកមកអូសលើវាដោយឈ្មោះមនុស្សបានអាចសរសេរតាមរយៈឈ្មោះមនុស្សឬក៏យ៉ាងម៉េចពេលវេលាដូចជាអាយុឬក៏ស្អីនោះថ្ងៃខែឆ្នាំកំណើតឬក៏ទីកន្លែងបន្ទាប់មកទៀតកំណត់ថារិស័យឡើងឬក៏រិស័យចោះឬមួយរិស័យចោះបានន័យថាអាចទស្សន៍ទីតាមរយៈសរសេរអក្សរហើយផ្សងសំណាងគូសអូសវាសនៅលើអក្សរ អសរដែលយើងបានសរសេរនឹងអាចសរសេរជាឈ្មោះរបស់យើងឬក៏អាចសរសេរថ្ងៃខែឆ្នាំកំណើតរបស់យើងអាចសរសេរពេលវេលាដែលយើងចង់ធ្វើអ្វីមួយឬក៏អាចសរសេរកន្លែងណាមួយតាមវិធីសាស្ត្រផ្សេងៗគ្នាដែលគេយកមកដើម្បីធ្វើការទស្សន៍ទាយអញ្ចឹងការធ្វើបែបនេះគឺចាត់ទុកថាជាការអះអាងថាយើងដឹងនៅប្រការអាថ៌កំបាំងដែលជាប្រការខុសនៅក្នុងច្បាប់អ៊ីស្លាមហើយ ដែលការដែលដឹងនៅប្រការអានកំបាំងនេះមិនមាននរណាម្នាក់អាចដឹងបានឡើយគឺមានតែអល់ឡោះជាម្ចាស់តែមួយគត់ដូចដែលយើងបានពិភាក្សាគ្នាកាលពីមេរៀនមុនៗជាមួយនឹងផោះតាងមានបញ្ជាក់យ៉ាងច្បាស់លាស់ទាំងក្នុងគម្ពីរអល់កុរអាននិងនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកអ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាបាននិយាយតកតងនឹងក្រុមដែលសរសេរព្យញ្ជនៈឬក៏អក្ខរក្រមនឹង នឹងក្រុមដែលមើលតារាថាម៉ាអារ៉ូម៉ាន់ហ្វាអាឡាហ៊ូអិនដល់ឡោះហ៊ីមិនខ្លាក់របស់ហ៊ូអាប់ឌុរ៉ាហ្សាក់ហ្វិលមូសាន់ណាហ្វមានន័យថាខ្ញុំមិនគិតថាអ្នកដែលធ្វើបែបនេះចំពោះអល់ឡោះគេមានភ័ព្វសំណាងនោះឡើយបានន័យថាអ្នកដែលធ្វើនៅប្រការទាំងនេះអ៊ីបនុអាប់បាសគាត់បានកាត់សេចក្តីថាគឺគាត់គិតថា មិនជាអ្នកដែលមិនមានភ័ព្វសំណាងបានន័យថានឹងត្រូវបរាជ័យនឹងត្រូវទទួលភាពអពមង្គលនៅក្នុងថ្ងៃកិយាមាត់ចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាចំណុចទី 6 គឺការទស្សន៍ទាយនៅប្រការអានកំបាំងតកតទៅនឹងការពិនិត្យបាតដៃឬក៏ធុងឬក៏ពេងអញ្ចឹងគាត់អាចមើលពិនិត្យបាតដៃមើលពិនិត្យតាមកាយដៃឬក៏យ៉ាងណានោះឬក៏គាត់យកធុងមួយដាក់ទឹកឬក៏យកពេងដាក់ទឹកហើយគាត់មើលនៅក្នុងនោះដើម្បីគាត់រំពឹងគិតពីអនាគតថានឹងការរឿងអ្វីថានឹងមានរឿងអ្វីកើតឡើងឬមួយក៏គាត់មើលអ្វីផ្សេងទៀតដែលគេអះអាងថាអាចដឹងអំពីព្រឹត្តិការណ៍ក្នុងអនាគតកាលដូចជាសេចក្តីស្លាប់ឬមួយជីវិតរស់ន
ជាប្រការជារិច្ចចំណុចទី 7 គឺការហៅប្រលឹងនិងបញ្ចូលរូប
ការធ្វើបែបនេះគឺពួកគេបានអះអាងថាគេអាចហៅព្រលឹងនៃសពហៅវិញ្ញាណឬក៏ព្រលឹងហ្នឹងដើម្បីសាកសួរអំពីស្ថានភាពរបស់សពនោះថាតើទទួលបាននៅអ្នកម៉ាត់ផលល្អឬក៏មួយតនកម្មឬមួយសួរក្រៅពីនោះឬមួយសួរក្រៅពីនោះអញ្ចឹងដោយដែលមានអ្នកខ្លះគាត់អះអាងថាមានអ្នកដែលមើលឃើញនៅក្នុងកុបោថាទទួលបានល្អឬក៏យើងហៅថាអ្នកម៉ាត់ឬមួយទទួលបានអាក្រក់ដែលយើងហៅថាអាដាប់អ្នកខ្លះគេអួតក្អេងក្អាងថាមានអ្នកដែលដឹងរឿងនេះដោយសំអាងទៅលើរឿងនិទានរឿងដែលគេប្រឌិតឡើងនិយាយតគ្នាដែលមិនមានប្រភពច្បាស់លាស់ហើយប្រការទាំងនេះត្រូវបានចាត់ទុកថាជាប្រការជ្រិចហើយអ្នកដែលជឿលើប្រការទាំងនេះក៏ត្រូវតែភ័យខ្លួនប្រញាប់តោបាត់សុំទោសទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាជាបន្តពីព្រោះវាជាប្រការអាចកំបាំងដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ថាមិនមាននរណាម្នាក់អាចដឹងបានឡើយមិនមាននរណាម្នាក់អាចដឹងបានឡើយលើកលែងតែអ្នកដែលទ្រង់បានផ្ដល់ដំណឹងផ្ដល់វ៉ាហីដល់អ្នកនោះតែប៉ុណ្ណោះទើបគេអាចបានដឹងពីប្រការអាចកំបាំងទាំងនេះដូច្នេះនៅពេលដែលមាននរណាម្នាក់អះអាងថាគេបានដឹងថានៅក្នុងកុបូនបកគលម្នាក់នេះល្អបកគលម្នាក់នោះអាក្រក់ដោយច្បាស់ដោយហេតុអភិបច្បាស់ 100% គាត់ថាដឹងតែធានាថាអញ្ចឹងអ្នកដែលនិយាយបែបនេះគឺជាអ្នកដែលកំពុងតែតាំងខ្លួនថាដឹងនៅប្រការអាចកំបាំងដោយទៅនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាវាជាប្រភេទមួយនៃការកុហកតាមពិតវាគឺជារឿងដែលកុហកសុតសាតពីព្រោះមិនមាននរណាម្នាក់អាចដឹងនោះទេនឹងការបន្លំបោកប្រាស់របស់ឆៃតនក្នុងគោលបំណងបង្ខូចអាគីដានិងសិលធម៌ល្អព្រមទាំងជាការបោកប្រាស់ចំពោះអ្នកដែលឆោតល្ងង់មិនបានស្វែងយល់ច្បាស់លាស់មួយចំនួនដើម្បីយកលុយដោយប្រការមិនត្រឹមត្រូវនឹងជាការអះអាងថាខ្លួនដឹងនៅប្រការអាចកំបាំងតែប៉ុណ្ណោះបានន័យថាគ្រាន់តែជាការបោកប្រាស់អញ្ចឹងគ្រូប្រសិនបើគាត់នឹងជាគ្រូមន្តអាគមដែលគាត់អះអាងថាគាត់អាចធ្វើរឿងនេះបានបានន័យថាគាត់គឺជាអ្នកដែលចាញ់បោករបស់ពួកសៃតានសៃតានគ្រាន់តែជាបន្លំរឿងនេះតែប៉ុណ្ណោះហើយអ្នកដែលជឿគាត់បានន័យថាកំពុងតែត្រូវគេធ្វើឲ្យខូចអគីដាស់របស់គាត់ហើយខូចសិលធម៌ល្អរស់នៅខូចសិលធម៌ល្អរស់នៅដោយសារអីដោយសារគាត់បានចាញ់បោកគេនៅពេលដែលគាត់ដឹងរឿងច្បាស់ធ្វើឲ្យគាត់ខឹងសម្បាធ្វើឲ្យគាត់មិនចង់គំនុំទៅលើអ្នកដតីឬក៏គាត់ធ្វើរឿងប្រការផ្សេងផ្សេងដែលត្រូវបានច្បាប់មិនអនុញ្ញាតនៅក្នុងសាសនាអ៊ីស្លាមហើយដូច្នេះនៅត្រង់ចំណុចទី7នេះគឺការហៅព្រលឹងនិងការបញ្ចូលរូបគឺជាច្បាប់ហាមឃាត់គឺច្បាប់ហាមឃាត់ហើយត្រូវបានចាត់ទុកថាជាប្រការជិរិកចំណុចទី8គឺអត្តតយុរចំណុចទី8គឺអត្តតយុរអត្តតយុរគឺជាភាសាអារ៉ាប់ដែលមានន័យថាគឺការមានប្រភ្នូលអាក្រក់ចំពោះការចំណាំនៅហេតុការដោយការជួបនឹងសត្វស្លាប់ឬក៏សត្វក្តាន់ឬក៏សត្វផ្សេងទៀតដោយវាបានរត់កាត់ពីឆ្វេងទៅស្ដាំឬពីស្ដាំមកឆ្វេងប្រការនេះជាច្រកមួយនៃប្រការជិរិកហើយវាគឺជាការបញ្ចូលនឹងការបន្លាចរបស់ឆៃតនបានន័យថាអត្តតយុត្តបានន័យថាគឺយើងចំណាំប្រភ្នូលអាក្រក់អញ្ចឹងនៅពេលដែលយើងចង់ចេញដំណើរទៅធ្វើអ្វីមួយឬក៏ចង់ធ្វើអ្វីមួយស្ដាប់ឮសត្វគាត់ថាអូជាប្រភ្នូលអាក្រក់ឬក៏គាត់ញាក់ភ្នែកគាត់ថាជាប្រភ្នូលអាក្រក់គាត់ញាក់ដៃជាថាជាប្រភ្នូលអាក្រក់ឬគាត់ញាក់ណាមួយសំខាន់គាត់ចំណាំថានៅពេលដែលមានរឿងនឹងកើតឡើងច្បាស់ណាស់រឿងអាក្រក់នឹងកើតឡើងនៅពេលដែលគាត់ជួបប្រការមួយនេះប្រកបណាស់នឹងមានរឿងអាក្រក់កើតឡើងបាទនេះថាគាត់ចំណាំលើប្រភ្នូលអាក្រក់របស់គាត់គិតថាញាក់ភ្នែកឆ្វេងសោយឬក៏ញាក់ភ្នែកស្ដាំហេងឬក៏យ៉ាងណានោះគឺជាការចំណាំលើប្រភ្នូលអាក្រក់ការចំណាំលើប្រភ្នូលអាក្រក់ប្រការដែលចំណាំនេះគឺជាច្រកនាំទៅរោគប្រការជ្រិកធំ
cứ chỉ cho nó từ lúc bà cá sẽ thông bà sân bà dân con tay chồng nắm mình toàn chia sẽ được thông để nơi tay sẽ nơi sẽ được tội nữa lại bàn tay nó bê đà dân chưa từ lời rừng nâng tài mà đón dân chưa tha ca chồng nắm mùi này rồi có đòi ca nhẹ này rồi có lưu sống lên sát rồi có lưu xây xe nhúc tha ảnh năng về miền ách tì bồ cứ chia bà ca sẽ được thông cứ chia bà ca sẽ được thông ផតាងតេតតងនឹងរឿងនេះគឺអំពីអ៊ីមរ៉ានប៊ីនហ៊ូសេនដោយបញ្ជាក់ថាជាប្រសាសន៍របស់ណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉សាឡាំដែលមានសេចក្តីថាឡៃសាមិនម៉ាន់តតៃយារ៉ោអូទុតុយយារ៉ាឡាហ៊ូអូតកាហានាអូទុគូហ៊ីណាឡាហ៊ូអូសាហារ៉ោអូស៊ូហ៊ីរ៉ាឡាហ៊ូវ៉ាម៉ាន់អតាកាហ៊ីណាន់ហ្វសដដកហ៊ូប៊ីម៉ាយាកូលូហ្វកាត់កាហ្វរ៉ាប៊ីម៉ាអ៊ុនស៊ីលឡាឡាមូហាំម៉ាឌិ
مجمع الزوائد رجاله رجال الصحيح باني تا من مين چنج بي كرم ربح يون تي نك دال مين كا جمنام كنون ببنو الأقرأ رو موي كي تفو اوي باني تا كي نك جنام اوي مين قوت نك جنام خلون اي نك كي نك جنام اوي قوت قوت نك بي دا قوت مين رو چوب رو اوي كا چوب رو اوي موي جنام لو سم لين اوي موي رو كو جنام نك پنه نك ញ៉ាក់ចំចើមឬក៏ញ៉ាក់ណៃអីហ្នឹងគាត់ទៅសួរគេគេប្រាប់គាត់ហ្នឹងគេហៅថាគេធ្វើឲ្យឬមួយទុះទីគាត់ទុះទីអីគេឬក៏គេទីឲ្យឬក៏គេទីឲ្យឬធ្វើមុនអាគមឬក៏គេធ្វើមុនអាគមឲ្យបានទៅពឹងគេឲ្យធ្វើមុនអាគមឲ្យហើយជន់ណាបានទៅរកគ្រូទីហើយគេបានជឿនៅអ្វីដែលគ្រូទីនោះនិយាយពិតប្រាកដណាស់គេនោះ بان برشان نن اوائي دا كي بان بانجاه ما آي محمد صلى الله عليه وسلم جن نكنون حديث ني كي بانجاء يان جماعة تا نبي صلى الله عليه وسلم لوك من جد توق تا جي كني كني ربا لوك تي لوك من جد توق تا جي امت ربا لوك تي لوك من جد توق تا جي سماجك ربا قوات تي نيك دا بان جم نام لو برپنول اكرا رو كو كي جن نام اوائي ឬក៏ទូទីឲ្យគេឬគេទូទីឲ្យធ្វើមុនអាគមឲ្យគេឬក៏គេធ្វើមុនអាគមឲ្យគាត់នោះហើយអ្នកដែលទៅរកគ្រូទីអ្នកដែលទៅរកគ្រូទីឲ្យជឿនឹងអ្វីដែលគ្រូទីបាននិយាយនោះនៅពីយើងសល់ឡោះអាឡៃហ៊ីវសាឡាមបានព្រមមានយ៉ាងខ្លាំងដោយបានបញ្ជាក់ថាមិនមែនជាសមាជិកនៃក្រុមរបស់គាត់នោះឡើយហើយដូច្នេះយើងសូមទូអានពីអល់ឡោះស៊ុបហានាហូវតាអាឡាសូមទ្រង់មេត្តាជួយកែលម្អស្ថានភាពរបស់បងប្អូនមូស្លីមទាំងអស់ នឹងសូមប្រទានដល់ពួកគាត់នៅការយល់ដឹងខ្ពស់ក្នុងសាសនារបស់ពួកគាត់នឹងសូមទ្រង់បញ្ជាពួកគាត់អំពីការបបប្រះរបស់ពពួកប្រព្រឹត្តអាក្រក់និងអំពីការបន្លំរបស់ពពួកឆៃតានចឹងនៅត្រង់ចំណុចនេះយើងបានបញ្ចប់មេរៀនរបស់យើងតកតងនឹងតៅហេតអលអ៊ូលូហ៊ីយ៉ាតកតងនឹងភាពជាម្ចាស់និងភាពជាអ្នកដែលត្រូវគេគោរពពិតប្រាកដ رب الله سبحانه وتعالى هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين.